នេះចែចែមិនបានចាប់កន្លែងហ្នឹងយូរមែន គេត្រូវការឆែកឲ្យវានេះហ៎អូន អូអើយស្រាវចែ ស្រាវគេអូនអូហើយមិនឲ្យចែវិញហ្នឹងបាទមិនឲ្យចែវិញអញ្ចឹង នេះបើចែចូលមកនេះអញ្ចឹងខ្ញុំមិន អើនៅស្ងៀមចែឆែក បាទទៀតទៅស្ទាបស្ទាបគុំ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 ស្ទាបខាងក្រៅ មិនចង់ ព្រោះខ្ញុំដាក់អាវុធជាតិផ្ទុះមក អានឹងហាអាវុធជិបទូនមកគេឲ្យឆែកហ្នឹងឥឡូវនៅណាមយកចែក អត់អត់ទេមិនមែនអាផ្ទុះបឹមអញ្ចឹងទេណាមិនមែនទេណា មិនទៅ អានេះផ្ទុះផ្ទុះរបៀបអាវុធផ្ទុះរបៀបទឹកហ៎ ទូទឹក បាទផ្ទុះទឹកហ៎អត់បានទេ អាវុធទូទឹក បាទហើយអានេះដើមខ្លី ដើមខ្លី បាទ សុំមើលតិចបាន អេមើលមិនតែនឹងអត់ឲ្យមើលទេ គ្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន បងវេដាបងសម្លាញ់ងើបឡើងទៅពិសាបបបបងនឹងអាចបានទៅធ្វើការហេ ស្អីគេហ្នឹង បងមែនមិនក៏បងទេអូនអញ្ចឹងបងមិនអាណិតកូនក្នុងពោះយើងទេ អើយណាអារ៉ូឯងឈួនមែនហ្នឹងហ៎អញមានទេពោជាមួយឯងពីងកាលពោឯងធំណាស់ដោយសារតែឯងផឹកស្រាហើយនឹងផឹកប៊ីយ៉ែនេះឯងកុំឈួនណា អត់ទេខ្ញុំផឹកស្រាពេលខ្លះខ្ញុំផឹកដើម្បីបញ្ឈឺព្រមលិខិត មិនជឿលិខិតឡើងឯងមួយជើងទៀតហ្នឹងឡើយហើយណាអញប្រាប់ឯងណាពេលខ្លះហ่ะព្រមលិខិតអត់មានមកឈឺជាមួយឯងទេឯងទេដែលឯងឈឺនោះឯងមើលមុំកាត់បន្ថយស្រាខ្លះហើយ អើយបើអញ្ចឹងជួយឲ្យយើង4 5000ទៅស៊ីបាយព្រឹកមកយើងខំធ្វើឈ្មោះធ្វើជាប៉ុណ្ណឹងអញព្រមដាក់មាននេះ ចំ ឲ្យលុយខ្លះមក អើយតែនេះរំខានអញមែនណាពងដេកលក់ស្រួលផង ឲ្យមក ណែអញសល់10000ដែរតែសន្យាមួយអញណាទិញបាយព្រឹកហាមទិញរបស់ផ្សេងណាហាមទិញស្រាផឹកអញប្រាប់ ហឹមចុះយើងយកទៅស៊ីបាយព្រឹកតាក៏ប៉ុន្តែបាយព្រឹករបស់យើងមិនមែនកធម្មតាទេ កស្អីហ៎ អង្គស្រូវសាលី អានឹងស្អីគេ ប៊ីយ៉ាកូនណាយ អឺប៉ុណ្ណឹងរួចហើយ គ្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន អេអូនទៅណា ខ្ញុំចូលទៅប្រជុំចែ សុំឆែកមួយសិន ឆែកហ៎ អឺ នេះចែចែមិនបានចាប់កន្លែងហ្នឹងយូរមែន គេត្រូវការឆែកឲ្យវានេះហ៎អូន អូអើយស្រាវចែ ស្រាវគេអូនអូហើយមិនឲ្យចែវិញហ្នឹងបាទមិនឲ្យចែវិញអញ្ចឹង នេះបើចែចូលមកនេះអញ្ចឹងខ្ញុំមិន អើនៅស្ងៀមចែឆែក បាទមានអីចែអឺ មានអីទេ បាទមានអី អូខាងឯងដៃវាចេះតែមិនដៃឯងហ្នឹង អីចុះបើចែឯងចូលមកពីមុខចឹងហើយហើយខ្ញុំព្រមធ្វើមិនចោះ អូនឯងស្រួលបួសមួយចែតិច ចែឯងធ្វើសំ គេគេអូន អានអានអានេះអឺនេះស្រោម ស្រោមអីគេ អឺច្រឡំស្រោមអានេះចំហួយស្វិត ជួយអីគេស្វិត ចំហួយហ្វ្រូតាទីចំហួយស្វិ មក ត ដល់ដល់លឿនដល់លឿនមកលឿនមក បាទនេះចែឯងសង្ស័យចំហួយស្វិតហ្វ្រូតាទីមែន ព្រោះតាទីហ្នឹងអីគេ អូអាហ្នឹងចំហួយស្វិតហ្វ្រូតាទីឆ្ងាញ់ហើយនៅប្រទេសកម្ពុជាយើងគេចូលចិត្តរសជាតិចំហួយស្វិតហ្វ្រូតាទីនេះណាហើយជាផលិតផលរបស់ខ្មែរយើងគេផលិតចេញមកគឺថាគុណភាពស្តង់ដារពិភពលោកតែម្ដងចែ វ៉ាវ បាទខ្ញុំចូលចិត្តណាខ្ញុំទៅប្រជុំអីជួបជុំគ្នាគ្នាអីខ្ញុំតែងតែយកអាហ្នឹងទៅជាមួយយើងញ៉ាំទៅវាទទួលបានអារម្មណ៍ល្អហើយឆ្ងាញ់អញ្ចឹងណា តែសុំភ្លក់តិចបានអត់ បានហើយចែ ចែចែអត់ឆែកទៀតណាអី ឈប់ឆែកទេ ណាចែខ្ញុំឲ្យមួយមានអីចែអាហ្នឹងយើងញ៉ាំរបៀបញ៉ាំលេងអត់សុកមាត់អីចឹងណាអឺមើល អូឆ្ងាញ់មែន អានេះរសជាតិកលែនហើយនៅសល់4 4រសជាតិទៀត មែន បាទនេះរសជាតិកលែននៅសល់4រសជាតិទៀតបើចែចង់ញ៉ាំចាំយកចាំខ្ញុំយកឲ្យញ៉ាំទៀត ហើយយកបើចង់បានរកទិញណាណា អូបើចង់ទិញណាឥឡូវនេះក៏គេមានដាក់លក់នៅតាមផាម៉ាស៊ីដែរ បាទ បាទមាននៅតាមម៉ាតាមផ្សារទំនើបតាមកន្លែងលក់អឺតូបចាប់ហួយតូចធំអីគឺគេមានទាំងអស់តែម្ដង អូ ហ្នឹងហើយ អូណា បាទ ផលិតផលកូនខ្មែរល្អពិតពិតៗណោះ ហ្នឹងហើយ គេឆ្ងាញ់គេ អឺខ្ញុំខ្ញុំខ្ញុំសុំចូលបានទេចា ចូលទៅ បាទអរគុណណាចាណាហើយអញឲ្យយឺតហើយអញ បង បាទ ឆែកមួយសិនបង ឆែកមួយទៀតហ៎ ចា អាកន្លែងនោះមិនឆែកខ្ញុំមួយណា ចាឥឡូវឆែកពីរតង់ចូលខាងមុខឆែកម្ដងមកដល់ខាងនេះឆែកម្ដងទៀត ឆែកម្ដងទៀត ចា អូមកអត់អីទេឆែកឆែកឆែកមកឆែកឆែក ខ្ញុំអ្នកឆែកបាយតា បាទខ្ញុំទៀតឆែកទៅហើយតា អត់អីអត់អី បាទបាទឆែកឆែក ចាសុំសៀបខាងក្រោយណាបងណា បាទអត់អីទេស្ទាបស្ទាបស្ទាបទៅស្ទាបស្ទាបគុំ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 ស្ទាបខាងក្រៅ មិនចង់ ព្រោះខ្ញុំដាក់អាវុធជាតិផ្ទុះមក អានឹងហាអាវុធជិបទូនមកគេឲ្យឆែកហ្នឹងឥឡូវនៅណាមយកចែក អត់អត់ទេមិនមែនអាផ្ទុះបឹមអញ្ចឹងទេណាមិនមែនទេណា មិនទៅ អានេះផ្ទុះផ្ទុះរបៀបអាវុធ ផ្ទុះរបៀបទឹកហ៎ ទូទឹក បាទផ្ទុះទឹកហ៎អត់បានទេ ដល់មកទូទឹក បាទហើយអានេះដើមខ្លី ដើមខ្លី បាទ សុំមើលតិចបាន អេមើលមិនទៅនឹងអត់ឲ្យមើលទេ ចឹងអត់អីណាអត់មានបញ្ហាអី អត់មានបញ្ហា ទូទឹកអីណា ផ្ទុះចេញតែទឹកទេអត់មានបញ្ហាអីទេ អូខេ បាទ ជើញចូលចុះចឹង ហ្នឹងហើយហើយអាហ្នឹងផ្ទុះតែមួយស្រីស្រីឯងបាទមួយប្រុសប្រុសគ្នាឯងប្រជុំអត់មានបញ្ហាអីទេអឺអូនណា ចាបង ហ្នឹងហើយបងចង់សួរណៃតិចអូនឯងមានបានញ៉ាំអីនៅឈោហ្នឹង នៅម៉ងធ្វើការតាំងប្រុសតមកញ៉ាំអីផង អូនេះបងដាក់ចំហុយស្វិតហ្វ្រូតាទីមកទេតានេះ ហ្នឹងឯងគេ អូចំហុយស្វិតហ្វ្រូតាទីឆ្ងាញ់ណាញ៉ាំអឺញ៉ាំទៅគឺថាឆ្ងាញ់និយាយទៅអូនឯងធ្វើការងារអញ្ចឹងបើសិនជាតនេមកអីញ៉ាំតាពីលេងទៅធានាថា the best តែម្ដងហើយមានច្រើនរសជាតិទៀត ច្រើនរសជាតិមែន នេះមានដូចជាអឺអានេះរសជាតិព្រីងអឺអានេះរសជាតិអឺតបែកហ្នឹងហើយហើយអានេះរសជាតិអឺអីគេហ្នឹងអីគេអំពិលផ្អែមអឺហើយអានេះរសជាតិក្រូចពោធិ៍សាត់ អូ មានអារសជាតិមានរសជាតិកលែនមួយទៀតតែបងញ៉ាំអស់បាត់ហើយមិញហ៎ គេបាយកាត់នេះសិនណាខ្ញុំញ៉ាំអានេះ ញ៉ាំមើលហើយអាណឯងអាណឯងឆែកយូរហ៎ ឆែកយូរហើយបង អូធ្វើការងារមានប្រាក់ខែថ្លៃដែរទៅអី ថ្លៃទេតា មកចង់ជួលអាណឯងទៅឆែកបងនៅក្នុងបន្ទប់អានធ្វើ part time នោះមានអីយើង បានម៉ានចា ហ៎ បានម៉ានចា អត់ដឹងបានប៉ុន្មានទេប៉ុន្តែយើងត្រូវ pay គេវិញ3ម៉ោង8ដុល្លារ ទៅមកបើ អឺអានោះយើងត្រូវ pay គេវិញ និយាយពីអីហ្នឹងហ្មង និយាយពីអាពេលដែលអូនឯងទៅឆែកឲ្យបងក្នុងបន្ទប់ហ្នឹងណាពេលដែលយើងចេញវិញយើងត្រូវ pay គេ3ម៉ោង8ដុល្លារ យល់ហើយយល់ហើយឆ្ងាញ់ណាស់នេះ ឆ្ងាញ់ហ៎ ឆ្ងាញ់ អត់អីទេទុកញ៉ាំទាំងអស់ទៅបងអើយអឺហើយចំហុយស្វិតហ្វ្រូតាទីនេះជាផលិតផលរបស់ខ្មែរ អូ គេផលិតចេញមកគឺថាតាមស្តង់ដារពិភពលោកតែម្ដងហើយនាំទៅសហរដ្ឋអាមេរិកទៀតណាអឺហើយបើចង់ញ៉ាំអីរកទិញបាននៅតាមផាម៉ាស៊ីតាមម៉ាតផ្សារទំនើបតូបលក់ចាប់ហួយអីគឺមានទាំងអស់ ចា ហ្នឹងហើយតែជួយឆែកតិចសិនឆែកឆែក អូអានេះបងចាញ់ហើយ មកវិញឆែកទៀតទេអឺវ៉ាវបងប្អូនទាំងអស់គ្នាចាហួយស្វិតព្រូតាទីនេះហាឆ្ងាញ់ដូចគេនិយាយមែនពេលដែលយើងញ៉ាំចូលមាត់ហើយញ៉ាំហើយគឺថាចង់ញ៉ាំទៀតបងប្អូនរសជាតិវិញគឺថាខ្ញុំឲ្យ10លើ10តែម្ដងអញ្ចឹងសម្រាប់ចាហួយស្វិតព្រូតាទីនេះហាគឺថាមាន5រសជាតិមានដូចជារសជាតិត្របែករសជាតិអំពិលផ្អែមរសជាតិគូលែនរសជាតិក្រូចពោធិ៍សាត់និងរសជាតិព្រីងរសជាតិទាំងអស់នេះហាស្របទៅតាមចំណង់ចំណូលចិត្តបងប្អូនខ្មែរយើងហើយផលិតដោយជនជាតិខ្មែរព្រមទាំងមានគុណភាពនិងស្តង់ដារសុវត្ថិភាពចំណីអាហារលំដាប់ពិភពលោកទៀតផងហើយនឹងមានការទទួលស្គាល់ពីគុណភាពណាបងប្អូនហើយមិនតែប៉ុណ្ណោះសម្រាប់ក្រុមហ៊ុននេះហាគឺថាជាក្រុមហ៊ុនដំបូងគេហើយដែលបានផលិតប្រភេទស្ករគ្រាប់និងចាហួយស្វិតនៅប្រទេសកម្ពុជាព្រមទាំងងាយស្រួលរកទិញនៅតាមបណ្ដាផ្សារឬមួយក៏តូបលក់ចាប់ហួយនានាទូទាំងប្រទេសកម្ពុជានិយាយទៅគឺថាស្រួលរកទិញតែម្ដងហើយបច្ចុប្បន្ននេះហានៅតាមបណ្ដាផាម៉ាស៊ីក៏កំពុងតែមានការចែកចាយផងដែរដូច្នេះបើសិនជាបងប្អូនជាពិសេសប៉ាប៉ាម៉ាក់ម៉ាក់ដែលគាត់កំពុងតែស្វែងរកប្រភេទអាហារសម្រន់ដូចជាចាហួយស្វិតឬជាតិផ្លែឈើដែលមានសុវត្ថិភាពក្នុងការទទួលទានជាពិសេសសម្រាប់កុមារសូមកុំភ្លេចណាចាហួយស្វិតហ្វ្រូតាទីធានាថា the best តែម្ដងហើយឆ្ងាញ់ទៀតអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់យកទៅបោះដុំបន្តបងប្អូនចង់យកទៅលក់អីគឺបងប្អូនអាចធ្វើការ scan តាម Telegram នៅខាងក្រោមនេះក៏បានដែរ ព្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន។